ជំរាបសួរបងប្អូនរបស់ខ្ញុំបាទអេដមីនកូនបាលាស៊ីបាទថ្ងៃនេះយើងមកធ្វើការវិភាគមកធ្វើការទោសទាយទៀតហើយនៅលើ Page Cron Sport តែម្ដងនោះគឺការប៉ះគ្នារវាងក្រុមតាវខៀវឆែលស៊ីបាទជាមួយនឹងក្រុមប៊ើរស៊ីដមန်បាទការប្រកួតនេះគឺធ្វើឡើងនៅទឹកដីបាទស្តេនហ្វតព្រីតរបស់ក្រុមតាវខៀវ ហើយបាទការប្រគួតគឺធ្វើឡើងនៅវិលៀមម៉ង3រំឡងអត្រីតបាទតោះឥឡូវកុំឲ្យខាត់ពេលយូរយើងទៅស៊ីជម្រៅជាមួយនឹងប្រវត្តិប្រកួតរបស់ក្រុមទាំងពីរបន្តិចបាទយើងនិយាយពីក្រុមតោខៀវឆែលស៊ីមុនសម្រាប់ក្រុមតោខៀវឆែលស៊ីបាទពួកគេហាក់ដូចជាធ្វើមិនសូវបានល្អតลอดតែសោះដោយមកដល់បច្ចុប្បន្ននេះនៅក្នុងតារាងព្រីមៀរលីកពួកគេកំពុងតែឈរនៅលំដាប់ទី10មានត្រឹមតែ39ពិន្ទុទេចំណែកឯក្រុមប៊ឺសេដមန်នៅឡាលីกาអះអាងថានៅបង់ដេស៊ីកាពួកគេគឺពិតជាធ្វើបាន ពួកគេស្ថិតនៅលេខរៀងទី2ដែលមាន49ពិន្ទុស្មើជាមួយក្នុងក្រុមលេខ1គឺ BA SC Bayern Munich ចំណែកឯប្រវត្តិប្រកួតវិញបាទសម្រាប់ក្រុម Tauky Chelsea បើយើងនិយាយពីការប្រកួតនៅ Premier League ពួកគេបាទស្មើ2បាទចាញ់3ហើយក្នុងឆ្នាំមួយ បាទគឺវេទនីណាស់បាទ Chelsea នៅ Premier League ចំណាយឯការប្រកួតនៅក្នុងក្របខ័ណ្ឌ UCL វិញបាទ Chelsea គឺពួកគេឈ្នះ4ស្មើ1និងចាញ់1អាចឈ្នះចាញ់1នោះគឺចាញ់ជាមួយនឹង Borussia Dortmund នៅក្នុងការប្រកួតជើងទី1ក្នុងរង្វាន់ UEFA Champions League កាលពីពេលថ្មីថ្មីនេះឯងចំណាយឯក្រុមបាទ Dortmund វិញបាទឆ្លងកាត់6ប្រកួតនៅលីករបស់ពួកគេបាទពលគឺនៅ Bundesliga គឺពួកគេឈ្នះ6អាណោះមិនតวนស្គាល់ពាក្យថាចាញ់នោះទេចំណែកនៅ UCL គឺគេចាញ់1ឈ្នះ2និងស្មើ3តេតតងជាមួយនឹងប្រវត្តិប្រកួតយើងមើលទៅហាក់ដូជាមិនសូវច្រើនប៉ុន្មានទេបាទគេយកតែมาប្រកួតមកប្រៀបធៀបគ្នាតែប៉ុណ្ណោះបាទនោះគឺការប្រកួតជើងទី1រវាងក្រុមបាល់ទាត់អាលម៉ានជាមួយនឹងក្រុមតាវខេឆែលស៊ីនៅទឹកដីដតម៉ានណាពេលនោះគឺក្រុមតាវខេឆែលស៊ីចាញ់ដតម៉ានក្នុងលទ្ធផល1-0អញ្ចឹងនៅយុបនេះឆែលស៊ីត្រូវតែខំឲ្យដាច់ជើងចោលបាទឲ្យដាច់ជើង បាល់កីឡាករនឹងគឺបើយើងមើលតាមស្ថិតិនេះកីឡាកររបស់ Chelsea គឺរបួសសតតែសំខាន់សំខាន់តែម្ដងបងប្អូនមកគឺច្រើនខ្លាំងម្ល៉េះតែបានរាយនាមមើលវិជ្ជតិ2ម៉ែតទៅឲ្យបាល់ក៏ឈ្មោះកីឡាកររបួសរបស់ Chelsea ឥឡូវយើងចូលទៅដល់ឈ្មោះកីឡាកររបួសរបស់ក្រុមទាំងពីរវិញម្ដង សម្រាប់ក្រុមតៅខៀវឆែលស៊ីបងប្អូនបាទស្ដាប់មួយមួយហើយចាំធ្វើការវិនិច្ឆ័យណាបាទក្រុមតៅខៀវឆែលស៊ីគឺកីឡាករដែលមានបញ្ហារបួសគ្រីស្ទៀនផូលសិចបាទកីឡាករ마 सन ម៉ೌតរេជែមបាទធ ியாக ូស៊ីវ៉ាបាទកីឡាករអង់ហ្គូឡូកាន់តេបាទសម្រាប់កាន់តេនេះគឺគាត់បានមកចូលរួមវឹកហាត់ហើយប៉ុន្តែសម្រាប់លោក கிர ាហាមផត គាត់ថាបាទកានតេនៅមិនធានអាន100%មិនធានអាចលេងក្នុងចំនួន11នាក់ដំបងក៏ដូចជាមិនធានអាចលេងពេញ90នាទីបាននោះទេអញ្ចឹងគាត់ប្រហែលជាមិនមានវត្ថុមិនមានវត្ថុមាននោះទេបាទមួយទៀតគឺកីឡាករបាទអភីជួយតាបាទក៏មិនមានវត្ថុមានដែរបាទនឹងអ្នកចាំទីបាទមេនឌីបាទគឺសុតសឹងតែជាកីឡាករសំខាន់សំខាន់ហើយបាទឆែលស៊ីអញ្ចឹងហើយទៅធ្វើឲ្យឆែលស៊ីបាទធ្លាក់មកដល់កម្រិតមួយនេះចំណែកឯបាទខាងក្រុមដອດម៉ាន់វិញ បាទមានកីឡាករដែលមានបញ្ហារបួសមាន Gobal បាទមានកីឡាករ Maland បាទ Gamara ហើយនិងបាទកីឡាករបាទ Rison បាទ Rison នេះមិនមែនរបួសទេបងប្អូនបាទគឺគាត់បាទជាប់ប្រមានកាត់លឿងចំនួន5ដូច្នេះគាត់ត្រូវតែខកខានការប្រកួតមួយបន្ទាប់ពីមានកាត់លឿងនឹងឯងបាទអញ្ចឹងនេះតកតងជាមួយនឹងប្រវត្តិប្រកួតបាទប្រវត្តិប៉ះគ្នាបាទក៏ដូចជាតារាងនៅលីករបស់ក្រុមទាំងពីរតែម្ដងឥឡូវយើងចូលទៅដល់តកតងជាមួយនឹងចម្រើស11នាក់ដំបងដែលយើងគិតថានឹងមានវត្តមានបាទសម្រាប់ក្រុមទាំងពីរយើងទៅនិយាយ ពីក្រុមតាវខៀវឆែលស៊ីមុនសម្រាប់ក្រុមតាវខៀវឆែលស៊ីបាទគឺមានអ្នកចាំទីបាកេប៉ាអារីសាបាឡេកាបាខ្សែការពារមានកីឡាករបាឆាលូបាបាគូលីបាលីបាហ្វូហ្វាណាបាកីឡាករលូទូឆេកបាមាតីអូកូវើសិចបាអ៊ីនស៊ូហ្វឺណាន់ដេសប៊ិនជីវែលខ្សែប្រយុទ្ធទាំង៣របស់ក្រុមតាវខៀវឆែលស៊ីបាទគឺកីឡាកររ៉ាហាំស្ទែលីងបាកីឡាករកៃហាវឺតហើយនិងកីឡាករចាវវិលិចអញ្ចឹងកៃហាវឺតគឺជា key player បាទក៏ដូចជាខ្សែប្រយុទ្ធមួយដ៏គួរចាប់រំលងហើយបាទសម្រាប់ ចុះនេះគឺជាចំនួន11នាក់ដំបងរបស់ក្រុមតាវខីឆែលស៊ីឥឡូវយើងចូលទៅមើលចំនួន11នាក់ដំបងរបស់ក្រុមបាបារស៊ីដតម៉ាន់វិញម្ដងអ្នកចាំទីគឺអាឡិចសាន់ដឺមាមេយើបាក់ខ្សែការពារមានគូរីរ៉ូបាក់កីឡាករបាក់ស្កូលទឺបាក់កីឡាករនីកូឡាហ្ស៊ូលហើយនិងបាម៉ារីសវូសបាក់ចំណែកខ្សែបំរើវិញគឺមានកីឡាករបាសាលីអូស្ខេនកីឡាករបាអេមរេខេននិងបាបេលីងហាំបាក់កីឡាករជូលៀនព្រេនហើយខ្សែប្រយុទ្ធដែលកាន់តំណែងលេខ9ជំនួសកីឡាករអ៊ីលី បាទអញ្ចឹងនេះគឺជាចំណុច11នៃដំបងរបស់ក្រុមទាំងពីរបើយើងមើលទៅគឺដតម៉ាន់នៅតែមានបាទកីឡាករពេញសាច់ល្អរដាទេហើយឆែលស៊ីក៏បាត់ច្រើនខ្លាំងណាស់ដែរបាទសម្រាប់ក្រុមតោខៀវឆែលស៊ីឥឡូវកុំអោយខាត់ពេលយូរយើងចូលទៅដល់ការទោះទាយការវិភាគរបស់យើងតែម្ដងបាទសម្រាប់ការប្រកួតនេះ ខ្ញុំគិតថាបាក្រុមតាវខៀវឆែលស៊ីបានៅតែមិនអាចយកឈ្នះនៅលើក្រុមបាបារស៊ីនដតម៉ាន់ដដែលបាអញ្ចឹងបានេថាដតម៉ាន់នឹងទទួលបានច័យជម្នះនៅក្នុងការប្រកួតនេះគ្របបាល់ខ្ញុំគិតថាมันក្រោមពីពីគ្របនោះទេបងប្អូនបាហើយក្រុមទាំងពីរប្រកួតណាស់នឹងមានគ្របបាល់ទាំងសងខាងបាអញ្ចឹងនេះគឺជាវិភាគរបស់ខ្ញុំការទស្សន៍ទាយរបស់ខ្ញុំទៀងតងជាមួយនឹង Correct Score ខ្ញុំគិតថាបាក្រុមបារស៊ីនដតម៉ាន់នឹងអាចយកឈ្នះទៅលើក្រុមតាវខៀវឆែលស៊ីដល់ក្នុងដីតែម្ដងក្នុងលទ្ធផល2ទល់នឹង1ប គឺមានចំនួន3គ្រាប់បងប្អូនអញ្ចឹងបងប្អូនអាចធ្វើការពិចារណាបានបាទនៅរាត្រីនេះហើយកុំភ្លេចជួយធ្វើការ comment ពីលទ្ធផលដែលបងប្អូនគិតថាក្រុមណានៅទទួលបានច័យច្នះហើយនឹងឡើងទៅវគ្គបន្តអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបាទការវិភាគរបស់ខ្ញុំបាទអាចមានគ োন បាស៊ីនៅលើ Page Cron Sport ជួបគ្នានៅការវិភាគក្រោយៗទៀតបងប្អូនបាទកុំភ្លេចយប់នេះជួបជាមួយខ្ញុំបាទអាចមានគ োন បាស៊ីនៅលើ Page បាទ Admin Nana តែម្ដងបាទការប៉ះគ្នារវាងក្រុមតោខៀវ Chelsea ជាមួយនឹងក្រុមបាល់ទាត់ Dortmund វិលីអាម៉ង3រំលងអត្រៀម